បាទសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់ដែលនិយមតាមដានទស្សនារាល់ការផ្សាយរបស់ Camcam 168ទាំងអស់ជាទីគោរពរាប់អានវិលមកជួបគ្នាសាជាថ្មីបងប្អូនណានៅក្នុងវីដេអូនេះណែនាំឡានលុយស៊ីសមួយទៀតហើយបងប្អូនសម្រាប់បងប្អូនដែលនិយមចង់បានលុយស៊ីសបាទទៅប្រើប្រាស់លក្ខណៈគ្រួសារអីចឹងណាបងប្អូនឡានស្អាតស្អាតលុយស៊ីសទីនិយមប្រើច្រើនផ្សែងបារី02បងប្អូនណា02ប៉ង2បើកដំបូលទៀតបងប្អូនណាបាទអញ្ចឹងបងប្អូនឡាននេះតម្លៃធូរថ្លៃបងប្អូនសាច់ដែកឡានអីគឺនៅស្អាតគ្រឿងក្រមឯងហាប់ណែនល្អម៉ាស៊ីនក៏នៅមើលទៅក្រាន់បើបាទក្រាន់បើមែនក្រាន់បើមែនល្មមក្រាន់បើមែនតេនណាបាទអញ្ចឹងបងប្អូនដែលចង់បានអាចពិចារណាជាមួយមកគ្រឿងនឹងបានតម្លៃធូរថ្លៃដែរបើប្រៀបធៀបទៅផ្សែងបារីដូចគ្នាភាគច្រើនច្រើនតែលើពី15តែនេះគឺ148មានន័យថា14,800បាទតម្លៃវាណាហើយចុះចាបានតម្លៃវានេះចុះចាបានទៀតណាណាបាទ02ប៉ង2បាទអញ្ចឹងបងប្អូនចង់បានតំណែងទៅបងប្អូនណាលេខទូរស័ព្ទមាននៅក្នុងខ្ទង់នៅក្នុងចំណងជើងហីក្នុងករណីបងប្អូនរកលេខទូរស័ព្ទមិនឃើញមានឡាននេះគេលក់ហើយអូខេអញ្ចឹងជាចុងក្រោយសូមបងប្អូនជួយ Like និង Subscribe ផងដើម្បីទទួលបាននៅវីដេអូថ្មីៗទៅក្នុងឡានលក់ប្រចាំថ្ងៃអរគុណជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយ